ខ្ញុំបាទអនុញ្ញាតសូមគម្រប់ជំរាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារបងប្អូនបាទឥឡូវនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយបងប្អូនណាបាទបាត់មុខមួយរយៈបងប្អូនណាបាទមុននឹងខ្ញុំលំអិតខ្ញុំក៏សូមអំណរអគុណដល់បងប្អូនពុកម៉ែលោកពូលមីងដែលនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញដែលចំណាយពេលក្នុងការតាមដាន channel លក់ឡានរបស់ខ្ញុំជារៀងរាល់ live បងប្អូនណាបាទឥឡូវខ្ញុំលំអិតប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទឡានមួយគ្រឿងនេះគឺជាឡានម៉ាក Toyota Corolla ឆ្នាំ96ពណ៌មាសបងប្អូនណាបាទពណ៌មាសបងប្អូនណាបាទឯកសាររបស់វាគ្រប់ទាំងអស់អត់មានខ្វះខាតទេបងប្អូនបាទឯកសាររបស់វាគ្រប់ទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនណាបាទហើយទឹកថ្នាំរបស់វាអត់មានស្លេកស្លោកហើរពណ៌ទេបងប្អូនណាបាទស្រស់ស្អាតមែនតើបងប្អូនបាទទឹកថ្នាំរបស់វាបានប្រហែលជា 80% បងប្អូនបាទនៅស្រីនបងប្អូនណាបាទប្រភេទឡានលក្ខណៈជិះគ្រួសារប្រភេទឡានតម្លៃទាបជាងទីផ្សារបងប្អូនណាបាទមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនបាទបងប្អូនលោកពូលមីងមកយកទៅជិះមិនបាច់រៀបចំតុបតែងទៀតទេបងប្អូនបាទខាងខ្ញុំរៀបចំជូនបងប្អូនពុកម៉ែឲ្យបងប្អូនណាបាទហើយផ្លាកលេខរបស់វាហ្នឹងភ្នំពេញ 2A6189 បាទ89បាទនេះកាមេរ៉ាមុខក្រោយបងប្អូនពុកម៉ែណាបាទនេះកាមេរ៉ាមុខក្រោយបងប្អូនប្រភេទឡានលក្ខណៈជិះគ្រួសារបាទស្រស់ស្អាតមែនទែនបងប្អូនណាបាទតម្លៃធូរថ្លៃទេបងប្អូនបាទតម្លៃសមរម្យទេប្រភេទឡានToyota Corolla ឆ្នាំ96ពណ៌មាសនេះបងប្អូនបាទស្រស់ស្អាតមែនទែនផ្លាកលេខរបស់វាទឹកពីជាន់ថ្មីបងប្អូនណាបាទកាមេរ៉ាមុខក្រោយឆ្នាំ96បងប្អូនបាទ DX បងប្អូនណាប្រភេទឡាន parameter ខាងក្នុងបាទ parameter ចុចខ្ចក់ខាងក្នុងបងប្អូនណាបាទស្រស់ស្អាតមែនទែនបាទមានការតុបតែងរៀបចំរួចជាស្រេចហើយសម្បកកង់យ៉ាន់លេងឲ្យបងប្អូនណាបាទសម្បកកង់ចាន់លេងឲ្យបងប្អូនណាបាទស្រស់ស្អាតមែនទែនបងប្អូនណាបាទប្រភេទឡានអត់មានឡានបុកឡានអត់មានប៉ះបងប្អូនពុកម៉ែបងប្អូនណាបាទហើយពុកម៉ូបងប្អូនពុកម៉ែដែលពេញចិត្តស្រឡាញ់បាទបងប្អូនខលសាកសួរបងប្អូនណាបាទលេខទូរស័ព្ទនៅក្រោមវីដេអូឬមួយមកធ្វើតេស្តដល់កន្លែងក៏បានដែរបងប្អូនបាទនៅខាងរាជធានីភ្នំពេញបងប្អូនបាទនៅខាងរាជធានីភ្នំពេញបងប្អូនបាទមកធ្វើតេស្តដល់កន្លែងផ្ទាល់ក៏បានដែរបងប្អូនណាបាទនេះស្រស់ស្អាតមែនទែនយ៉ានតាំងមុខតាំងក្រោយសម្បកកង់លេងឲ្យបងប្អូនណាបាទស្តុបរបស់វាស្តុបស្រីនបងប្អូនពុកម៉ែណាបាទស្តុបស្រីនបាទស្តុបស្រីនបងប្អូនពុកម៉ែបាទស្រស់ស្អាតមែនទែនផ្លាកលេខស្វាយរៀងបងប្អូនណាបាទផ្លាកលេខស្វាយរៀងបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីបងប្អូនពុកម៉ែយល់ឲ្យបានច្បាស់ពីប្រភេទឡាន Toyota Corolla ឆ្នាំ96នេះបងប្អូនបាទប្រភេទឡានលក្ខណៈជិះគ្រួសារបងប្អូនណាបាទនេះបងប្អូនពុកម៉ែបានឃើញហើយបងប្អូនបាទខាងក្នុងមកវាស្រោមពូកស្រោមអីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបាទពណ៌ការ៉ុតបងប្អូនបាទស្រោមពូកតាំងមុខតាំងក្រោយបងប្អូនណាបាទហើយទីកឺខាងលើក៏នៅស្អាតដែរក៏អត់ទាន់មានបាក់បែកធ្លុះធ្លាយទេបងប្អូនបាទស្រស់ស្អាតមែនទែនប្រភេទឡាននេះបាទហើយនេះបងប្អូនណាបាទកាមេរ៉ាវិញបងប្អូនណាបាទកាមេរ៉ាខាងក្រោយបាទកាមេរ៉ាវាខាងមុខខាងក្រោយមានទាំងអស់ប្រអប់លេខម៉ាស៊ីនជាក់ស្នៃដំណើរការបានស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទហើយផ្នែកជញ្ជាំងរបស់វាក៏នៅស្អាតដែរអត់មានខ្វះខាតចំណុចត្រង់ណាទេបាទផ្នែកជញ្ជាំងចរជញ្ជាំងអីក៏អត់មានបាក់បែកធ្លុះធ្លាយទេបងប្អូនបាទស្រស់ស្អាតមែនទែនបាទក្លោះក្លៀតរបស់វាហ៊ានធានាជូនពុកម៉ែបងប្អូនប្រភេទឡានអត់មានបុកឡានអត់មានប៉ះបងប្អូនបាទស្រស់ស្អាតមែនទែនបាទក្លោះក្លៀតរបស់វានៅអែនទាំងអស់ធានាជូនបងប្អូនពុកម៉ែបាទខាងក្រោយក៏នៅស្អាតដែរបងប្អូនបាទខាងក្រោយក៏នៅស្អាតដែរបាទស្រោមពូកស្រោមអីក៏នៅស្អាតទាំងអស់បាទក្លោះក្លៀតក្លោះអីក៏នៅស្អាតទាំងអស់បាទអត់មានប្រភេទឡានបុកឡានអត់មានប៉ះឡានអីទៅបងប្អូនបាទធានាជូនបងប្អូនមកម៉ែបាទលេខកូដខ្ចក់នៅមួយជុំបងប្អូននេះបាទលេខកូដខ្ចក់របស់វានៅមួយជុំបងប្អូនណាបាទលេខកូដខ្ចក់នៅមួយជុំ
បាទឥឡូវបងប្អូនកន្លែងមើលបាតខាងក្រោមដើម្បីបងប្អូនមើលច្បាស់មែនតើពីប្រភេទឡានគ្រឿងបាទបាទបងប្អូននេះបាទខាងក្រោមវាបាទសាច់ដៃសាច់អីខ្ចីញ៉ាញ់ទាំងអស់អត់មានខ្វះខាតចំណុចក្នុងណាទេបាទស្រស់ស្អាតមែនតើបាទអត់មានឡានឆ្លុះធ្លាយឡានកាច់តោឡានដូរពណ៌ទេធានាជូនបងប្អូនពុកម៉ែបាទធានាជូនបងប្អូនពុកម៉ែបងប្អូនណាបាទស្រស់ស្អាតមែនតើបាទឥឡូវបងប្អូនកន្លែងមើលខាងប្លុកម៉ាស៊ីនបងប្អូនណាបាទប្លុកម៉ាស៊ីនបងប្អូនណាបាទបាទបងប្អូនពុកម៉ែបានឃើញហើយនេះបាទខាងប្លុកម៉ាស៊ីនបងប្អូនណាបាទឡានប្រភេទឡានអត់មានបុកឡានអត់មានប៉ះទេបាទលេខកូដធ្នឹមលេខនេះនៅទាំងអស់បងប្អូននេះបាទបងប្អូនពុកម៉ែបានឃើញហើយបាទនេះបងប្អូនណាបាទធ្នឹមលេខកូដធ្នឹមលេខនៅស្អាតទាំងអស់អត់មានប្រភេទឡានបុកឡានប៉ះទេនៅអែមទាំងអស់បងប្អូនណាបាទមកលុកមុខធានាជូនបងប្អូនពុកម៉ែបាទអត់មានឡានកាត់តឡានដូរពណ៌ក៏អត់មានឡានបុកឡានប៉ះដែរបាទធ្នេអីកាវស្រៀនរបស់វានៅស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនបាទស្រស់ស្អាតមែនតើជាមួយកូតូជីតាកូឡាឆ្នាំ96នេះមួយគ្រឿងបងប្អូនណាបាទហើយបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញបាទចង់ដឹងពីព័ត៌មានបន្ថែមបន្តបងប្អូនណាបាទបងប្អូនតាក់ទងតាមលេខទូរស័ព្ទឬមួយមកធ្វើតេស្តដល់កន្លែងឡានផ្ទាល់ក៏បានដែរបងប្អូនណាបាទនៅខាងរាជធានីភ្នំពេញបងប្អូនណាបាទហើយបងប្អូនកុំភ្លេចបងប្អូនណាបាទជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងកន្លែង subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតបងប្អូនណាបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្រោយដើម្បីបងប្អូនពុកម៉ែមើលឲ្យច្បាស់ឲ្យអស់ពីប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទកន្លោះក្លៀតមើលឲ្យអស់បងប្អូនណាបាទនេះបងប្អូនពុកម៉ែបាទបងប្អូនណាបាទនេះធ្នេកាវវេនស្រៀនទាំងអស់បងប្អូនបាទភ្លីអីនៅអែមទាំងអស់បងប្អូនបាទអែមមែនតែនប្រភេទឡាននេះគ្រឿងបងប្អូនណាបាទស្រស់ស្អាតមែនតែនប្រភេទឡានអត់មានឡានបុកឡានអត់មានប៉ះទេបងប្អូនបាទបងប្អូនពុកម៉ែបានឃើញហើយបងប្អូនណាបាទភ្លីខាងឆ្វេងឥឡូវយើងកន្លែងមើលមកខាងភ្លីខាងស្ដាំវិញម្ដងបាទភ្លីខាងស្ដាំក៏នៅស្រស់ស្អាតដែរបងប្អូនបាទអែមមែនតែនបាទប្រភេទឡានអត់មានបុកឡានអត់មានប៉ះបងប្អូនបាទហើយសាច់ដៃគូតក្រោយគូតអីនៅខ្ចីញ៉ៃទាំងអស់បងប្អូននេះបាទនេះអែមមែនតែនបងប្អូនណាបាទនៅអែមមែនតែនបាទសាច់ដៃស្អីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេនៅស្រស់ស្អាតទាំងអស់បងប្អូនណាបាទនេះខាងស្ដាំបងប្អូនបាទខាងឆ្វេងអធិស្ឋានបាទខាងឆ្វេងគូតក៏នៅស្អាតដែរអត់មានខ្វះខាតចំណុចត្រង់ណាទេនៅអែមទាំងអស់បងប្អូនណាបាទកាមេរ៉ាខាងក្រោយបងប្អូនណាបាទកាមេរ៉ាខាងក្រោយបាទសម្រាប់តែថាពុកបងប្អូនពុកម៉ែដែលថាចង់បានប្រភេទឡានតម្លៃទាបជាងទីផ្សារឡានតម្លៃធូរថ្លៃគុណភាពល្អឡានអត់មានបុកឡានអត់មានប៉ះបងប្អូនតាក់ទងបងប្អូនណាបាទតាក់ទងមកនៅខាងរាជធានីភ្នំពេញបងប្អូនបាទហើយបងប្អូនដែលថាខ្ញុំនិយាយលើសលប់ខុសឆ្គងប្រការណាមួយសូមបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំផងបាទហើយតម្លៃរបស់វាខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបាទសូមអរគុណនិងសូមជម្រាបលា